ទៀតកែទៀតល្បីទៀតកែទៀតអើយបានមកចោះព្រះអើយថាបានធ្វើពុនណាងាប់នេះអកក់តអនភូបងប្អូនអកក់តអនភូគ្រប់ត្រអត់បងប្អូនទាំងអស់គ្នាបើសិនជាខ្ញុំឲ្យរ៉េតឲ្យរ៉េតមុខអូនរ៉េតម៉ានលើម៉ានមុខស្អាតមកជុំងងមកលងចាំងដូចកញ្ចក់ចឹងនេះតែសារតែពីមុខនេះអូនឯងលាបសាំងស៊ីពីក្រោមឲ្យដាក់គូសិនពីលើហើយមកមុខអលងស្អាតផាត់មកឈ្មោះមកចិត្តស្អាតមែនតើអូយនិយាយទៅស្អាតសាហាវខ្លាំងហើយមកស្បែកវិញស្បែកសឡងពផោសឡងដូចទឹកដោះគោនេះក៏មុខស្កាប់លើខ្មុងព្រៃហើយជាមួយហ្នឹងក៏តដាក់សរោមណាចាំមើលតែខ្ញុំចេញសរោមតិចបើចេញសរោមទេចេញសរោមលាបទៀត ទិញទៀត មើលមកមកតលាបសរោមទៀតអ្នកទាំងនេះមិនដឹងសណាណាមើលស្អីសទីមកសស្អាតមែនតើមកសដូចចង់និយាយថាចេះសផោដូចសដូចសគេកូនចិនសកណាហ្មងសសាច់ស្អាតមែនតើមកសាច់ទៅឡងម៉ត់ទេឡងទុំអីថ្ងៃម៉ាត់ដល់ហ្នឹង ថ្ងៃពីរដង ពីរដងត្រូវត្រូវត្រូវក្បួនខ្នាតប្រហែលពីរដងត្រឹមត្រូវមែនតើបងប្អូនទាំងអស់គ្នាចង់ស្អាតដោយស្រីស្អាតយើងណាកុំភ្លេចប្រើ Felix ប្រើ Felix តាំងពីក្បាលដល់ចុងជើងអូយស្អាតពេកមុខមុខក៏ឡើងអលងលោកចក់មិនស្បែកអីអូយស្អាតស្អាតមកចប់ហ្មងហើយរៀនកែទៀតល្បីទៀតកែទៀតអើយបានមកចប់ព្រះអើយថាបានធ្វើពុនណាងាប់នេះអកក់តអនភូបងប្អូនអកក់តអនភូគ្រប់ត្រអត់អរគុណអូនអរគុណចា តែខ្ញុំសប្បាយចិត្តខ្លាំងមែនតើបងប្អូនអើយទីបំផុតក្តីប្រាថ្នាខ្ញុំបានសម្រេចទេគឺខ្ញុំអាចធ្វើ scrub ប្រភេទបែបខ្មែររបស់យើងសិប្បកម្មខ្មែរដែលនាងខ្ញុំបើកផ្ទាល់ហ្មងទាំងមុខទាំងខ្លួនខ្ញុំអាចផលិតចេញមកឲ្យបងប្អូនប្រើយ៉ាងមានប្រសិទ្ធភាពហើយសុវត្ថិភាពបំផុតជាពិសេសគឺការដាំដុះចេញពីកសិករខ្មែរយើងទាំងអស់មកគឺស្បែកអ្នកទាំងអស់គ្នាស្អាតស្អាតចេញមកគឺស្អាតប្រផូស្អាតដូចថាគាត់តែប្រើមកឃើញផលភ្លាមហ្មងទាំងមុខទាំងខ្លួនតែលើកទី1អ្នកទាំងអស់គ្នាឃើញផលហ្មងហើយប្រើមកតិចស្រេពេញខ្លួនហ្មងមានអារម្មណ៍ថាអាសាធាតុកុលល្មងវាទៅបំភាយពេញស្បែកខ្លួនយើងមកអាហ្នឹងឯងដែលរូបមន្តដែលខ្ញុំប្រាប់ថាមានតែមួយគ្មានពីរគ្មានអ្នកណាមានបានអ្វីដែលខ្ញុំស្រឡាញ់គឺភាពភ្លឺរលោងនៅលើស្បែកគឺដុសមកគឺឃើញភ្លាមភ្លាមអ្នកទាំងគ្នាស្បែកខ្ញុំអត់តន់លាបលេអត់តន់លាបអីទាំងអស់គ្រាន់តែ scrub ហើយជាមួយតិចទៀតលាងមុខដែរពួកស្ករតែខ្មុំព្រៃហើយប្រេងធញ្ញជាតិនៅក្នុង scrub នីមួយៗហ្នឹង30មុខជាងអ្នកទាំងគ្នាសិតតែប្រភេទប្រេងដែលជួយឲ្យស្បែកម៉ត់ខ្លាំងអាប្រភេទមុខទៅវាដាក់តាមប្រភេទមុខទៅប្រភេទខ្លួនដាក់តាមប្រភេទខ្លួនទៅស្បែកយើងគឺអាលងភ្លាមភ្លាមមកឃើញផលភ្លាមភ្លាមនេះអ្នកដែលគេបុកប្រើយកសាច់ចាំត្រូវម៉ាត់មកនេះខ្ញុំដើរហាថ្ងៃខ្លាំងខ្ញុំមិនសូវថែស្បែកទេអ្នកទាំងនេះគិតមើលស្បែកខ្ញុំប្រើបានប៉ុណ្ណឹងចុះតម្រាំតែអ្នកថែស្បែកពាក់ចិត្តចិត្តទៀតលាបជាមួយលេប្រើជាមួយសេរ៉ូមទៀតស្បែកស្អាតសាហាវខ្លាំងហ្មងពីព្រោះរូបមន្តនេះរូបមន្តពិសេសខ្លាំងមែនតើប្រភេទពួក VIP ហ្មងនិយាយទៅ scrub កន្លែងណាឃើញស្បែកម៉ត់កន្លែងហ្នឹងភ្លាមភ្លាមហ្មង ស្អាតហ្នឹង អូយថ្ងៃនេះមេឃអំណោយផលខ្លាំងហ្មងមើលមេឃឡើងទឹកមាសហ្មងជះមកឃើញសម្រស់ទៀតអឺព្រោះធ្វើឲ្យខ្ញុំមានអារម្មណ៍ថាចង់ហាត់ប្រានមែនតើថ្ងៃនេះប្តីបូលីខ្លាំងណាស់គាត់ថាអូនអើយហ្មងហាត់ប្រានហាត់អីខ្លះគាត់ឃើញខ្ញុំឥឡូវឡើងកំម៉ាប់ហ្មងអ្នកទាំងគ្នាហើយខ្ញុំហាត់ហើយខ្ញុំសម្រេចចិត្តថាលងហក់ចូលអាងទឹកតែម្ដងគឺគាត់ឲ្យឃើញ view ឯណាមកណាគេចង់ហាត់ប្រាននៅផ្ទះមកអនភូខ្លះខមមិនអ្នកមួយមកចាំហៅមកហាត់ទាំងអស់គ្នា អូហាត់ប្រាំថ្ងៃដំបូងហាត់ប្រាំថ្ងៃដំបូងចឹងហ្មងមើលទៅអាចយំអត់តែជើងទៀតអូនអឺ ថតទៅបាក់ខ្ញុំនេះបាន100កាឡូរីទេ និយាយទៅប្តីលួចថតស៊ីនហ្មង និយាយទៅកំពុងហាត់ហាត់អត់ដឹងខ្លួនទេបងប្អូនអើយខ្ញុំហាត់បានឥឡូវហ្នឹងរត់បាន100កាឡូរីខ្ញុំសុំថែម100ទៀតចាបងប្អូនទាំងអស់គ្នាឥឡូវនេះគឺថាចាប់ផ្ដើមបដូរផ្ដាច់ហាត់ប្រានហើយអ្នកទាំងអស់គ្នាមើលឥឡូវខ្ញុំថតឲ្យខ្ញុំសួរមែនតើណាអ្នកទាំងអស់គ្នាខ្ញុំឡើង5គីឡូ47គីឡូឡើងដល់58ខ្ញុំស៊ីសាហាវព្រៃផ្សៃដេកបានញ៉ាំបានពេកហ៎អូយម៉ែអើយតែចង់និយាយរឿងមួយណាខ្ញុំហាត់ប្រានចឹងហើយមើលឃ្លៀកខ្ញុំមានបាច់ញើសបន្តិចមើលហើយឃ្លៀកឡងសស្គូហើយមានបាច់ញើសខ្ញុំបាច់ញើសឡងជួកងនេះមើលមើលមើលញើសញើសឡងជួកជោគសក់មីលេឃ្លៀកនេះ អូយឲ្យអ៊ុយហ្មងមកមួយ5រៀលឯងមកធូរថ្លៃកប់សេរីហើយនិយាយពីល្អហើយនិយាយពីថាក្លិនក្លៀកយើងអូយឈ្ងុយហ្មងហើយឥឡូវមកឥឡូវសុំញ៉ាំតោសុកជើងទៅព្រោះយើងញ៉ាំជាប្រចាំរាល់ថ្ងៃហ្នឹងហើយថ្ងៃនេះហាត់ប្រាននេះត្រូវញ៉ាំ13ប៉ុនស្បែកស្បែកថ្លាពេលយើងហាត់ប្រានទៅហើយយើងញ៉ាំតោសុកជើងលៀបលេជាប់ទៅស្បែកថ្លាទៅហើយអឺហើយធាត់ឥឡូវក៏បានដែរត្រូវតែហាត់ត្រូវតែហាត់ត្រូវតែហាត់